សូមអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នូវព័ត៌មានតាមបណ្ដាញសង្គម YouTube របស់គ្នាលោកខេមរៈសិរីមន្តដឹកនាំភារកិច្ចមកទទួលកាដូរថយន្ត Mazda CX-9 ថ្មីស្រឡាំងមួយគ្រឿងពីក្រុមហ៊ុន Mazda Facebook បងប្អូនច្បាស់ជាបានស្គាល់ហើយថាកំពូលតារាចម្រៀងខេមរៈសិរីមន្តប្រចាំប្រជាជនជាតិកម្ពុជាដែលទទួលបានការគាំទ្រខ្លាំងពីស្រទាប់យុវវ័យនិងមនុស្សចាស់មិនត្រឹមតែជោគជ័យនៅក្នុងវិស័យសិល្បៈតែប៉ុណ្ណោះទេតារាចម្រៀងខេមរៈសិរីមន្តក៏ត្រូវបានគេសង្កេតឃើញថាលោកមានគ្រួសារមួយដ៏សែនកក់ក្ដៅហើយជាពិសេសគឺប្រពន្ធនិងកូនដ៏ល្អរបស់លោកដែលប្រៀបដូចជាថ្នាំពៅពិសេសអញ្ចឹងសម្រាប់រូបលោកយ៉ាងណាមិញនៅកាលពីពេលថ្មីៗនេះដែរលោកបានបង្ហោះរូបភាពជាច្រើនសន្លឹកជាមួយនឹងភរិយារបស់ខ្លួននិងថែមទាំងបានភ្ជាប់មកជាមួយសារមួយឃ្លាថាថ្ងៃនេះរីករាយខ្លាំងណាស់ពីអ្នកភរិយាមកទទួលកាដូរថយន្ត Mazda CX-9 ថ្មីស្រឡាំងពីក្រុមហ៊ុន Mazda ខ្ញុំបានជិះរួចហើយពិតជាអស្ចារ្យណាស់បន្ទាប់ពីបានឃើញដូច្នេះហើយមានមហាជននិងអ្នកគាំទ្រលោកជាច្រើនបាននាំគ្នាសម្ដែងអារម្មណ៍និងមានក្តីរំភើបជំនួសលោកយ៉ាងខ្លាំងហើយថែមទាំងសរសើរថាលោកប្រពន្ធលោកពិតជាស័ក្តិសមនិងស្រស់ស្អាតដូចគ្នាហើយអ្វីដែលពិសេសនោះគឺស័ក្តិសមជាមួយនឹងកាដូរថយន្ត Mazda CX-9 មួយគ្រឿងនេះជាទីបំផុតចានេះគឺជាអត្ថបទព័ត៌មានមួយដែលតាក់ទងទៅនឹងចាលៀបធំណាថ្ងៃនេះលោកខេមរៈសិរីមន្តដឹកដៃភរិយាមកទទួលកាដូជារថយន្ត Mazda CX-9 ថ្មីស្រឡាំងមួយគ្រឿងពីក្រុមហ៊ុន Mazda នាងខ្ញុំក៏សូមបញ្ចប់នូវព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតាមដានតាមដានស្ដាប់នូវព័ត៌មាននិងវីដេអូរបស់ខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share Channel របស់ខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា